មន្ត្រីជាន់ខ្ពស់ម្នាក់នៃរដ្ឋាភិបាលកម្ពុជារិះគន់ឯកអគ្គរដ្ឋទូតអាមេរិកថាមិនបានបំពេញកាតព្វកិច្ចក្នុងការងារទូតនៃដំណើរទស្សនកិច្ចរបស់ស្ត្រីទីមួយអាមេរិកហើយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនៃប្រទេសជាតិទាំងពីរ នៅលើទំព័រ Facebook ដែលមានឈ្មោះលោកផៃស៊ីផានបានសរសេរថាអ្វីដែលលោកសោកស្ដាយនោះគឺឧបតវហេតុការទូតដោយសារលោកអាយកៈរដ្ឋទូតវីលៀមថតពុំបានបំពេញកាតព្វកិច្ចឲ្យបានមកចត់នៅក្នុងការងារទូតក៏ដូចជាការងារពិធីការនៃដំណើរទស្សនកិច្ចរបស់ជំទាវទីមួយអាមេរិកដែលមិនគួរណាមានឧបតវហេតុនេះកើតឡើងប៉ះពាល់ដល់កិត្តិយសនៃប្រជាជាតិទាំងពីរ លោកបន្តថាក្នុងនាមជាអ្នកនាំពាក្យលោកច្រានចោលនៅពាក្យចំអកលកលើយដែលគ្មានមូលដ្ឋានទទួលខុសត្រូវរបស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាដែលលើកឡើងថាអាមេរិកបានជួយឧបត្ថម្ភកម្ពុជាក្នុងវិស័យអប់រំ40លានដុល្លាររួចមកហើយក្នុង Facebook របស់លោកបន្តថាប្រាក់សរុបទាំងអស់នោះគឺស្ថិតនៅក្នុងខ្ទង់ចំណាយដែលមានគោលដៅពិតប្រាកដនិងគណនេយ្យភាពដូចនេះស្ថានទូតអាមេរិកគួររិះរកពាក្យឬភាសាណាមួយថ្លៃថ្នូរនិងប្រកបដោយការទទួលខុសត្រូវដែលមិនធ្វើឲ្យសាធារណជនយល់ច្រឡំ ចំពោះកិច្ចឧបត្ថម្ភក្នុងវិស័យអប់រំជាមួយនឹងការដោះស្រាយលើជីវភាពសិស្សរបស់នារីទាំង10រូបនេះ យ៉ាងណាក៏ដោយVOD ព្យាយាមសុំការអត្ថាធិប្បាយពីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានដែរតែអ្នកនាំពាក្យរូបនេះបដិសេធមិនធ្វើអត្ថាធិប្បាយដោយស្នើឲ្យ VOD ដាក់លិខិតជំនួសវិញសុំទោសមួយអត់សុបត្តិជំនួសវិញអរទេអញ្ចឹងឯងដំអូខេបាទឯងដំចង់សុំផ្សាយឯងដំតែបើចង់អីទេប្រាប់អាទៀននឹងឲ្យស៊ីសុបត្តិមកចំ បាទអរគុណចា៎ណែនាំបាទបាទតេតតូននឹងការរីកគុណនេះអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកជេរ៉ាមែនបានឆ្លើយតបតាមសារអេឡិចត្រូនិកថាលោកពុំមានការអត្ថាធិប្បាយអ្វីទៅលើការលើកឡើងរបស់លោកផៃស៊ីផាននោះទេប៉ុន្តែការពីម្សិលមិញអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកបានឆ្លើយតបតាមសារអេឡិចត្រូនិកនៅវិទ្យុ RC សេរីថាគម្រោងផ្តល់ឱកាសឲ្យក្មេងស្រីបានសិក្សានិងការមកទស្សនកិច្ចរបស់លោកស្រី គឺជាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលអាមេរិកដែលដឹកនាំដោយទីភ្នាក់ងារភីខលនិងទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍអន្តរជាតិដើម្បីធ្វើការជាមួយដៃគូនៅជុំវិញពិភពលោកក្នុងការជំនះឧបសគ្គដែលរារាំងក្មេងស្រីក្នុងការការពារនិងទទួលបានការអប់រំប៉ុន្តែលោកបញ្ជាក់ថាចាប់តាំងពីឆ្នាំ2013មករដ្ឋាភិបាលសហរដ្ឋអាមេរិកបានវិនិយោគថវិកាជាង40លានដុល្លារសហរដ្ឋអាមេរិកដើម្បីលើកកម្ពស់គុណភាពអប់រំនៅកម្
xong đánh cả khó chất đòi rì khôn thả. Lục xoay Michelle Obama, mình ban chui nị sật Campuchia đọc nẹ nút ở riêng chóp Mohavishia Lai. Nhóm lại xa miến, VOD Phnom Penh.